សម្រាប់គេឡើយអូចឹងលយហ្មងប៉ុន្តែគាត់ថាខុសតេមប៉ូអានេះប៉ូស្ទាយចឹងលយហ្មងបាទសួស្តីអ្នកនាងវិលមកដល់ជួបជាមួយខ្ញុំបាទភាសាទៀតហើយគឺរត់ប្រុសពៅបាទថ្ងៃនេះដូចជាការសន្យាជាមួយនឹងបងប្អូនទាំងអស់គ្នាចឹងគឺខ្ញុំមករិកកອດបទជំនាញថ្មីរបស់អ្នកជំនាញខ្ញុំមួយទៀតហើយគឺលោកប៊ីកហេរ៉ូដែលឈ្មោះគាត់នៅខាងក្រៅគេហៅភៀបភៀបចឹងណា ហើយយើងនឹងមានបទថ្មីថ្មីច្រើនអ្នកទាំងអស់គ្នាក៏ផ្លេចជួយ ដាក់ឲ្យចប់ប្រយតែប៉ុននឹងបាត់បទដីសែនហ្នឹងបើតាមខ្ញុំដឹងបទជំនាញវាពាក់ព័ន្ធជាមួយនឹងការបដិសែនជាមួយមនុស្សប្រុសមនុស្សស្រីយើងស្នេហាបែបបដិសែនអីចឹងទៅយើងកុំឲ្យគេបដិសែនយើងអញ្ចឹងទេចង់ដឹងថាល្អមិនល្អយ៉ាងណាយើងគិតថាយើងគួរតែទៅទស្សនាបទនឹងទាំងអស់គ្នាប៉ុន្តែមុនទៅទស្សនាបទនឹងអស់គ្នាខ្ញុំចង់សំភារប្អូនប៊ីកហេរ៉ូបន្តិចថាតើគាត់មកពីខេត្តណាមិនបានវាជាស្គាល់គ្នាហើយបានមកធ្វើប
ខ្ញុំនៅសៀមរាបហើយក៏បានស្គាល់គ្នាប៉ុន្តែខ្ញុំស្គាល់គាត់យូរហើយគាត់តាំងពីចេញបត់មានដឹកបងតេអូនពេលបានជួបបងផ្ទាល់បានដល់ពេលហើយខ្ញុំដូរមកនៅភ្នំពេញក៏បានធ្វើការមួយបងហើយថ្ងៃប្រកបអាជីពអីគេដែរថ្ងៃខ្ញុំច្រៀងតាមផាប់សង្ឃឹមថាអ្នកទាំងអស់គ្នាជួយគ្រប់គ្រងគាត់ផងដើម្បីឲ្យគាត់បានមានភាពល្បីសុខសាយអញ្ចឹងទៅគាត់រលួយបានខ្ញុំក៏បានធ្វើភ្លេងបានលួយដូចគ្នាអូខេអញ្ចឹងយើងកុំអោយពេលវេលារំកិលទៅមុខកាន់តែយូរយើងទៅទស្សនាការ record និងសកម្មភាពផ្សេងៗទៀតនៅពេលដែលយើង record ទាំងអស់គ្នាថាអូខេហើយអូនអូនឯងអ្នក record ឯងហ្នឹងមើលនិយាយលឺតិចមើលបាទលើកណាក៏និយាយរឿងខ្សោយជាងគេដែរបងប្អូនកូនសិស្សខ្ញុំមួយហ្នឹងគឺគាត់សំឡេងគាត់និយាយដូចដាក់ silent អញ្ចឹងអូខេអញ្ចឹង record ឲ្យព្រោះហើយអូនណាហើយបិទមិនសិនជិះហងថ្ងៃហ្នឹងបងសុំធ្វើអ្នកមើលមួយថ្ងៃណាចាប់អូនឯងចាប់ទុកថាបងគឺជាតួស្រីម្នាក់ហ្នឹងណាចូលពីមុខបងហើយចាប់ទុកថាបងគឺជាម្នាក់ស្រីហ្នឹងចាស់អូខេថាមិនដឹងបងឯងស្រីឯងខ្ញុំស្រីឯនេះធ្វើយ៉ាងណាទើបយកបេះដូងអូនបានធ្វើបែបណាទើបកលយ៉ាងព្រមស្រឡាញ់ថាមិនអាចជ្រើសរើសបងធ្វើយ៉ាងណាទើបយកបេះដូងអូនបានធ្វើបែបណាទើបកលយ៉ាងព្រមស្រឡាញ់កន្លែងធ្វើបែបណាដូចអត់តន់ស្រួលអឺអត់ទេពេលអូនប្រាប់ថាមិនអាចជ្រើសរើសបងញៀងប្រយ័ត្នតែកន្លែងកន្លែងចោះថ្នមថ្នមតិចតិចបាទព្រោះកន្លែងហ្នឹងវាដូចជាចង់ផ្លោះផ្លោះតិចតិចវាប្រុសហើយប៉ុន្តែដូចវានៅលៀងលៀងសំឡេងរីងគ្រប់យ៉ាងដែលបងធ្វើវានៅមិនទាន់ពេញឬគ្រប់យ៉ាងឬគ្រប់យ៉ាងចុះចុះកន្លែងឬគ្រប់យ៉ាងមើលឬគ្រប់យ៉ាងដែលបងធ្វើឬគ្រប់យ៉ាងដែលបងធ្វើវានៅមិនទាន់ពេញលេញគ្មានបំណងគិតបងកន្លែងហ្នឹងគិតអណែអត់ច្បាស់ហ៎គិតរៀងចង់បន្លំចង់យកចង់ចូលយកតិចចង់គិតតិចតោះគ្រាកន្លងយកកន្លែងគ្រាកន្លងហ្មងគ្រាកន្លងអូនចិនតុងបងត្រឹមអីយ៉ាងចង់និយាយថាយ៉ាងលួងលោមតិចគ្រាកន្លងមកទៀតភ្លាវគ្រាកន្លងអូនចិនតុងបងត្រឹមតើជាបងប្អូនទូខំស្រែងយំលិចផែនដីអាកន្លែងនោះបើជាត្រូវថែមទៀតបានដៃក៏ទាំងភ្នែកនិញនៅវាអញ្ចឹងបាទបាទស
ស្ដាប់ឡើងហ្នឹងកុំបងទេសាយបងបងទេបើគ្រប់ពេលបងតែងសងខំទូខំស្រែយំលិចផៃដីក៏ទឹកភ្នែកនិងនៅតែជាទឹកភ្នែកសម្រាប់គេឡើយប្អូនចឹងលយហ្មងប៉ុន្តែគាត់ថាខុសテンポអានេះប្អូនស្ទាយចឹងលយហ្មងតែគាត់ថាវាខុសテンポអាចចូលមកឈប់មកឈប់មកជិះមកជិះមកជិះមកប៉កប៉កក៏តឹងអានេះថាបិទមកសាក់ជាងកន្លែងហ្នឹងមិនតិចក៏តឹងភ្នែកនិងនៅតែជាតឹងភ្នែកគ្មានដំឡៃទូយ៉ាងណាក៏យើងគ្មាននៃសម្រាប់គេឡើយអូខេអ្នកទាំងអស់គ្នាឥឡូវយើងបានរិកកອດចប់ហើយយើងបានដឹងពីទឹកដមសម្លេងរបស់គាត់ជាមួយនឹងការវឹកហាត់ច្រៀងផ្ទាល់ជាមួយគាត់ថាការច្រៀងមួយបត់មួយបត់មិនស្រួលទេបងប្អូនហើយបងប្អូនជួយ view ខ្លះមើលពួក channel ពួកខ្ញុំរៀង view ហិងតិចដែរចឹងណាចឹងណាហើយក៏ចឹងណាឲ្យនិយាយមែននិយាយចឹងណាបាទថាចឹងណាចឹងណាគេយកមានជើងសក់យើងពុកមាត់ចឹងណាអូខេចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាជួយគ្រប់គ្រងពួកខ្ញុំទាំងអស់គ្នាសង្ឃឹម channel រឹតប្រុសបើបាទហើយក៏អរគុណដល់អ្នកដែលគ្រប់គ្រងពួកខ្ញុំផងដែរហើយអរគុណវិយូតិចទៅទឹកចិត្តខ្ញុំធ្វើបាទទឹកចិត្តអញ្ចឹងទៅបាន3ដុល្លារទៅបាន3ដុល្លារទេអូ3ដុល្លារទេបងប្អូនអូខេអរគុណច្រើនហើយសង្ឃឹមថាអ្នកនរគ្នានឹងជួយគ្រប់គ្រងឲ្យខ្ញុំនឹងមានបត់ fit ជាមួយគាត់ឆាប់ៗនេះដែរហើយក៏អរគុណអ្នកនរគ្នាបាយបាយ complete subscribe ទាំងអស់គ្នា